ប្រតិបត្តិអាដាមលោកអ្នកអង្គញាអ្នកអង្គញាលោកជំទាវលោកប្រុសលោកស្រីអនបបាយចាស់ទុំទុចធំតកូលច្បងទាំងអស់ខ្ញុំបាទនឹងសូមការអនុញ្ញាតចាប់ផ្ដើមប្រពមង្គលបុកលក្ខធ្វើថ្មិញបំពេញសេរីសួស្តីជូនដល់បុតាបុត្រីឈ្មោះអីដែរនេះចៅសេនាងឈ្មោះអីឈ្មោះប្រើសពថ្ងៃ ឌីណែត បាទ ឌីណែត អ៊ីណែត ចា អញ្ចឹងលោកសាសូមបដូរឈ្មោះនឹងចេញសិនដាក់ឈ្មោះថានាងមាសចៅទី1នាងមាសចៅទី2 ជីជី លោកតាសូមបដូរឈ្មោះនឹងចេញសិនដាក់ឈ្មោះថានាងប្រាក់ណាចាំខ្លួនឯងផងបាទនាងទី ឈ្មោះលីណាលោកតា 3លោកតាសូមបដូរឈ្មោះនឹងចេញសិនដាក់ឈ្មោះថានាងកែវចៅទី4 ឈ្មោះលីកាលោកតា លោកតាសូមបដូរឈ្មោះនឹងចេញសិនដាក់ឈ្មោះថានាងកងចៅទី4នាងកងចៅទី5 ខ្ញុំឈ្មោះលក្ខណា លោកតាសូមបដូរឈ្មោះនឹងចេញសិនដាក់ឈ្មោះវែងជាងគេបន្តិចនាងពិទូសូរកានអញ្ចឹងចៅស្រីទាំង5នាក់ទី1នាងមាសទី2នាងប្រាក់ទី3នាងកែវទី4នាងកងទី5នាងពិទូសូរកានអញ្ចឹងចៅចាំឈ្មោះខ្លួនឯងណាចៅណាបាទចៅប្រុសទី1នាងឈ្មោះអីចៅនិយាយលឺ ហៅឡូខ្ញុំឈ្មោះជីមីបងលោកតា លោកតាសូមបដូរឈ្មោះនឹងចេញសិនដាក់ឈ្មោះថាអ្នកជ័យ ចៅឈ្មោះហាក់ហេងលោកតា លោកតាសូមបដូរឈ្មោះនឹងចេញសិនដាក់ឈ្មោះថាអ្នកសួសចៅទី3 ចៅឈ្មោះសុធិរិទ្ធ លោកតាសូមបដូរឈ្មោះនឹងចេញសិនដាក់ឈ្មោះថាអ្នកមានអ្នកមានចៅទី4 លោកតាចៅឈ្មោះវិសាល លោកតាសូមបដូរឈ្មោះនឹងចេញសិនដាក់ឈ្មោះថាអ្នកបានអញ្ចឹងចៅប្រុសទាំង4នាក់អ្នកជ័យអ្នកសួសអ្នកមានអ្នកបានចាំឈ្មោះខ្លួនឯងណាចាណាបាទអញ្ចឹងក៏សូមគោរពអញ្ជើញគ្រួសារអ្នកសុកនិងនាងចម្រើនបាទមកជួបនឹងខ្ញុំបាទសូមគោរពអញ្ជើញទៀត បាទសូមជម្រាបសួរទៀន បាទលើកដៃថ្វាយព្រះទៀតអញ្ចឹងខ្ញុំបាទអញ្ជើញគ្រួសារអ្នកសុកនិងនាងចម្រើនមកជួបនឹងខ្ញុំបាទនេះដោយខ្ញុំបាទបានទទួលបញ្ជាពីលោកមេបាលោកប្រពមង្គលអពាហ៍ពិពាហ៍បុត្តាបុត្រីរបស់លោកនៅក្នុងថ្ងៃនេះនៅក្នុងថ្ងៃស្អែកអញ្ចឹងនៅក្នុងថ្ងៃនេះលោកប្រពធ្វើទៅតាមទំនៀមទម្លាប់ពីបុរាណទាំងអស់ក្រោយអំពីជុំវេលានគៀវខាន់ស្លាចប់សពគ្រប់ហើយនោះលោកទទួលទានអាហារមួយវគ្គហើយឥឡូវនេះដល់ពេលវេលាដែលលោកមេបាលោកទៅប្រពមង្គលបុរៈធ្វើថ្មិញជូនដល់បុត្តាបុត្រីរបស់លោកហើយអ្វីលោកមានសពគ្រប់អស់ហើយក៏ប៉ុន្តែនៅខ្វះស្លឹកចេកមាសចេកប្រាក់លាក់ជុំកំឡង់និងសេរីទាំង9ប្រការហើយលោកក៏បានពឹងនឹងខ្ញុំបាទជាអ្នកមហានេះឲ្យជួយរកជូនលោកហើយអញ្ចឹងខ្ញុំបាទមានតំណឹកឃើញថាអូមានតែគ្រួសារអ្នកសុខនឹងនាងចម្រើនទេដែលអាចជួយលោកមេបាបានឥឡូវនេះខ្ញុំសូមប្រគល់ភារៈនេះទៅគ្រួសាររបស់អ្នកតើអ្នកទទួលបានដែរទេទានសូមទានមានប្រសាសន៍បាទ សាធុត្រេកអរណាស់កាលបើលឺច្បាស់នៅក្នុងចិត្តអំណេកត្រេកអរគ្រួសារទាំងមូលប្រកបទៅដោយសេរីសួស្តីនិងកិត្តិយសបើអញ្ចឹងកិច្ចទាំងពីរចម្ពោះនេះយើងខ្ញុំទាំងអស់គ្នាសូមទទួលដោយសុចចិត្តហើយណាសូមទានលោកជ្រាប សាធុសាធុអរគុណណាស់ខ្ញុំបាទក៏សូមជូនពរគ្រួសារអ្នកសុខនិងនាងចម្រើនរាល់កិច្ចការទាំងឡាយណាដែលអ្នកប្រកបហើយនោះសូមឲ្យបានសម្រេចដូចបំណងចាប់តាំងពីពេលនេះតរៀងទៅណាអ្នកណាសូមអ្នកទទួលបាទអរគុណ ម៉ែវាអើយពររបស់លោកទេពាចាហ្នឹងគឺថាព្រោះណាស់បាទឥឡូវហ្នឹងវិលមកយើងវិញម៉ែវាគឺថាគ្រួសារយើងហ្នឹងគឺមានកិត្តិយសដោយសារលោកមេបាធំទាំង4លោករៀបចំអាពាហ៍ពិពាហ៍កូនប្រុសស្រីរបស់លោកហើយនៅក្នុងនោះដែរគឺពិធីរៀបមង្គលការគឺថាប្រពតាមលំដាប់លំដោយដោយហេតុថាផ្ដល់តម្លៃដល់វប្បធម៌ប្រពៃណីជាតិរបស់យើងជាពិសេសដំកងដំកើងកូនប្រុសស្រីឲ្យមានកិត្តិយសបាទរៀបការក្រាបក្បាលដល់កតេលណាម៉ែវាបាទបើអញ្ចឹងកិច្ចលំដាប់លំដោយនេះគឺថាមានរហូតដល់បុកលក្ខនឹងធ្វើថ្មិញ ចា បើអញ្ចឹងនិយាយអំពីបុកលក្ខនឹងធ្វើថ្មិញមិនមានលក្ខជុំកន្លងមិនអាចប្រពៃពិធីនឹងបានទេហើយលក្ខជុំកន្លងហ្នឹងមិនមែននៅចិត្តរៀងអាយទេម៉ែវាគឺថានៅឆ្ងាយណាស់នៅឯលើកពូលភ្នំឯណោះហើយគឺជារបស់កម្រដែលកើតអំពីពពុះទឹកមាត់សัตว์ ដែលបានបញ្ចេញរហូតកកើតទៅជារូបរាងលក្ខជុំកន្លងម៉ែវា ចា បាទឥឡូវ អូ ដើម្បី ចា ឲ្យឃើញច្បាស់គីឡូក្មេងចំនួនក្រោយអីមិនស្គាល់យើងធ្វើដំណើរទៅរកលក្ខតែម្ដងម៉ែវាណា ចាកូនអើយបងម៉ែ ហើយមុនទៅរកលក្ខទៅរកអ្នកទាំង9សិន ទៅរកនាង5និងប្រ9ណាឲ្យគ្រប់មិនចំនួនមាន5 4នាក់ នាងកែវនាងងនាងពីនាងប្រាំងនៅសល់មួយអ្នកពីនោះសរការ ចំណែកប្រុសប្រុសទាំង4នោះមានអ្នកជ័យអ្នកសួងអ្នកមានអ្នកបាន យើងទៅវិញគេដល់គេហាថាទៅរកឲ្យបានយូរដល់ពេលបានអេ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  ដល់ហើយដល់ហើយអីដល់ហើយកុំនៅអីកន់តើយអីចជាតិត្រាណាយើងចូលសួរគេអើយឲ្យច្បាស់ការកុំនៅតបាណាអីម៉ែវា បើអីបើមកមិនរំ អើម៉ែឯងមិនរំ បើមិនរំមិនរំតាំងមកធ្វើអីអត់ធ្វើអីបើមកមិនរំ អើយបើមិនរំមកមិនរំប្រចាំ កាត់លុយកាត់លុយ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  លុយលុយយ៉ាអី លុយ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 តែងស្នេហាលុយលុយតែងចិត្តតាលុយតែងសង្សារខ្ញុំហើយ Stop ម៉ែលោកថ្លៃប៉ុន អាណាទិញម៉ែឯងអ្នកទិញយកដាក់សារៈមន្ទីរ កុំនិយាយ ថៃ ម៉ែឲ្យឯកូននេះនិយាយតែរឿងលុយ ហើយវាម៉េច ហើយម៉ែអស្រួសអូ ព្រះអើយ អូយឲ្យឲ្យកូននិយាយតែរឿងលុយ អើ គ្រាន់តែថាកាត់លុយម៉ែកវីចង់ដាច់ចកេះ អូ ខ្លាចពុកកាត់លុយ ម៉ែបង្កើតបរិយាកាសឲ្យបានសប្បាយ ឲ្យបានរីកកឆាញ អើណែម៉ែវា ចា មកដល់ភូមិនេះម៉ែវាឯងមើលស្អាតប្លែកចម្លែកជាងភូមិនានាម៉ែវាអើយ ចុះអីក៏ល្អម្ល៉េះម្ល៉េះ មិនដែលឃើញទេម៉ែវា អស់ចាណាពុកឲ្យពុក សំរុំហើយមានតម្លៃណាស់ មានតម្លៃ បាទមានតម្លៃនៅក្នុងបេះដូងកូនខ្មែរ ចា និមិត្តរូបរបស់ជាតិយើង ជាតិយើង បាទក្បាច់បន្ទាយស្រីនេះជាប្រាសាទដ៏អស្ចារ្យ ស្រីចា បាទដែលបានទទួលស្គាល់នៅលើពិភពលោកជាសម្បត្តិបេតិកភណ្ឌពិភពលោកម៉ែវាបើអញ្ចឹងលោកប្រុសដេវីតហ្នឹងគឺថាមានការគិតនឹងឲ្យតម្លៃខ្ពស់ទៅដល់វប្បធម៌ខ្មែរយើង អូយល្អណាស់ ណែម៉ែវាបើអញ្ចឹងបើថាភូមិស្អាតហើយល្អអញ្ចឹងនាងអ្នកទាំង9នៅភូមិហ្នឹង ម៉ែនឹងពុកបងឯងមើលហងមើលហងចង់ជិះហងដើរលេង ហេចាំស្អែកចាំជិះ ចាំតែចាំជីកូន គេចាំការរុះរោងយើងមកជិះ យើងអុំទូ ចាម៉ែក៏បានដែរពុកអូខេ ឥឡូវដល់ភូមិហើយចែកគ្នាចូលម៉ែវា ចូលពុកចូលផ្លូវណាអូវាអើយ អ្នកណាចូលមុនអ្នកណាចូលមុន អូវាឯងចូលមុន ចឹង ពាក្យចាស់លោកថាថោកអីនឹងដៃថ្លៃអីនឹងមាត់បើគេមិនសួរយើងយើងចូលទៅសួរគេ អើ ចា ចូលមិនបានមានអ្នកណាសួរផងអឺណៃស្ដីរផង អីកុំនិយាយចូលមើលបើមិនស្ដីទេសា ខ្ញុំចេះមុនអាគមអកែវជំទើតូចញីតន់សែបមីមុនចាឲ្យនាងទុនចិត្ត យឺយឺយឺ អកែវណាជំទើកែវមិត្តណាឲ្យនាងទុនចិត្តណាស្រដីរកខ្ញុំញឹមហើយឃើញទេគ្រាន់តែសារិកាមួយមេប៉ុណ្ណឹងញញឹមខ្វាច់ជំរាបសួរក្មួយ ជាសួរ អត់តោក្មួយស្អាតអញ្ចឹងហើយអង្គុយញឹមមកប្រលប់ឲ្យឈ្មោះអី ឈ្មោះស៊ីមី មាសហ៎ ចា មាសមួយជីប្រហែលឥឡូវនេះ តសួរហៀសិន ហេអូផ្លិចក្មួយស្រីមែនអ្នកលក់មាសទេឈ្មោះនាងមាសណា ចា អូសុំទោស សំពុក ស្ដាប់បានមក អរគុណណាស់មាសហើយហើយចុះក្មួយស្រីញញឹមស្រស់នោះឈ្មោះអី ឈ្មោះប្រាក់លោកពូ ឈ្មោះប្រាក់អូចុះក្មួយស្រីបន្ទាប់ទៀតឈ្មោះអី ខ្ញុំឈ្មោះកែវ ឈ្មោះកែវចុះក្មួយស្រីបន្ទាប់ទៀតឈ្មោះអី ឈ្មោះធွာលោកពូ ហា ធွာ ធង ហេ អូ ឈ្មោះធងអាមេងធងនៅផ្ទះខ្ញុំហ៎ អីឈ្មោះចម្លែកម៉េច ហើយឈ្មោះលោកអាចារ្យដាក់ឲ្យមិញណាកូនស្រី កងអូម៉ែវាយវាខ្យល់វាស្តៀងគ្នាងពីខាងចុងដូចគ្នា អត់ទេមកអូនគាត់ កង ប្រេង អើយ បងឯងហ្នឹងណា ឲ្យចុះក្មួយស្រីញញឹមស្រស់ចង់បំផុតនោះឈ្មោះអី ពិទូសរកៈ អើនឹងបានច្បាស់មកគេម៉ែវា ចែកហ្មង មិនអីវា រូបក៏ល្អសំលេងក៏ព្រោះខ្ញុំតែខ្ញុំសួរពឹបថាអត់ទោសក្មួយស្រីក្មួយឈ្មោះអីដែរចាស់ពូខ្ញុំឈ្មោះទូដាក់ចាន ចេះតែ ពុកឯងឈ្មោះកណោ ឈ្មោះអីចា នាងឈ្មោះពិទូសូរកម្ម អូចាំងទេ អឺទូ ងា ដាក់ ប់ ចាន ហើយអរគុណហើយក្មួយពីទូសូរកានឈ្មោះហ្នឹងមានអត្តន័យណាស់មាសប្រាក់កែកងទាំងប្រមាណបុរាណលោកហៅថាពីទូសូរកានបើអញ្ចឹងឈ្មោះក្មួយស្រីម្នាក់ហ្នឹងគឺថាតំណាងឲ្យក្មួយស្រីទាំង5ហើយអូយខ្ញុំចឹងដែរជើញមកម្នាក់ឯងមែនប៉ុន្តែតំណាងលោកវិបាលធំទាំង4មកពឹងក្មួយទាំង5ដើម្បីទៅជួយបំពេញសេរីសួស្តីកូនស្រីលោកវិបាលរៀបការមកយប់2ថ្ងៃអត់ទោសក្មួយតនេទេអាចអញ្ជើញទៅបានទេអត់ តនេពូ អញ្ជើញទៅបានទេចឹង បាន100% បានសាធុអាយុវែងម៉ែវាអើយបានអស់ហើយនាង5នៅអ្នក4ទៀតបើអញ្ចឹងភារៈខាងអ្នកត្រូវនាងចូល អូខ្ញុំចូលម្ដង ឯងចូលខ្លួនជាស្រីសម្ដីទុនណាមិនតាន់ជាប្រពន្ធគេ អូខេ4គ្រឿងហើយ អីអា អូខូម៉ែនៅមកអូន ច្រើនម្ល៉េះ ក្មួយអើយអើក្មួយយកអូខូឲ្យក្មួយផង នេះយកខ្លួនឯង ក្មួយប្រុសអើយនៅផ្ទះរេក្មួយនៅផ្ទះទេ នៅ នៅក្មួយហ៎ បាទ អញ្ចឹងឲ្យមីងសុំចូលផ្ទះក្មួយផងបានទេក្មួយ បានបាន អញ្ជើញបើក បាន ទ្វារផ្ទះ នឹងដឹងបានបងអីចឹងដូចមានសង្ឃឹម ហី បានហ្នឹងដូចបានមីងយ៉ាងម៉េចហ៎មីង បានអូន អីបានអូន លោកអើយលោកណែនតិចនេះចង់ស៊ីចំណុកជាប៉ែនេះ មិនហ្នឹងម៉ែ ម៉ែឡើងវិយុហើយអើងាប់ហើយអាលឺសូអញ្ចឹងអាញឹមអញេ ដល់ថ្នាក់ដឹង ចឹងបានអត់ស៊ីបាយល្ងាចមិញ ក្មួយអើយ ចឹងថ្ងៃហ្នឹងភ្លៀង ឥឡូវភ្លៀងឲ្យរាំងហើយហ្នឹងក្មួយអាយជំរាបសួរចាក្មួយឈ្មោះអី ខ្ញុំឈ្មោះជ័យឈ្មោះជ័យ អូឈ្មោះជ័យអ្នកជ័យអើយស្អែកតនេរេក្មួយប្រុស តំណេ តនេមីងពឹងពរកក្មួយធ្វើការជន់លោកមេបាបាននេះក្មួយ បានបាន ចឹងហ៎អញ្ចឹងមីងពឹងពរក្មួយស្អែកនេះក្មួយណា បាទ អរគុណជំរាបលាអូអូខ្ញុំដាក់ហ្មងអើយក្មួយហើយក្មួយអើយអង្កិលបន្តិចទៀតណាកូនណា មកអូ ក្មួយអើយជំរាបសួរ បាទជំរាបសួរអ្នកមិញ ចាក្មួយឈ្មោះអី ខ្ញុំឈ្មោះចៅសួង អូចៅសួរ ចៅសួងនៅក្បែរត្បូងខ្មុំហ៎ ចៅសួងម៉ែ បងខ្មុំចៅសួរ ចៅសួរ ហ្នឹងហើយ អើ អ្នកជ័យអ្នកសួរសួរហើយស្អែកនេះមីងពឹងពរកក្មួយ ទៅធ្វើការជូនលោកមេបាបានទេអ្នកសួរ បានអ្នកមិញបាន អូយអរគុណអ្នកក្មួយអើយស្រោតលើកដៃកុំឲ្យមីងថោកពេកអូយបានតែពីរមីងនិយាយលែងនេះក្មួយឥឡូវមីងទៅហើយចូល ម៉ែថ្ងៃហ្នឹងឡើង ចូល មកយូរ ទៅចូលអត់រួចទេកូន ម៉ែឡើងមកយូរបង្ហួរម៉ែ អត់ទេបញ្យូអញធ្លាក់វិញហើយ អេធ្លាក់តាមអំពើចាប់តែហ្មងម៉ែ អើ ម៉ែ ចូល មើលអាបងហ៎មិញស្រឡឹងកូនភ្លាកភ្លាកហ៎ អើឥឡូវមើលកូនឯងនៅក្មេងរៀបចំលក្ខណៈជាស្ត្រីខ្មែរដើរដំណើរឲ្យវាសមសួនណាកូ ខ្ញុំ ន អៀនណាស់ដល់ឃើញអាបងខ្ចីញ៉ាំងចឹងខ្ញុំចង់អៀនទេ អូ អៀន ចូលแล้วកូន គៀមមិនគេនេះ អេអៀនអីនារីក្លាហាន ពេញចិត្តតែបងមួយ ម៉ែវា ហើយព្រះ ដល់តែគេស្អាតគេសាមានបត់ចូលរបស់គេទៀត ពេញចិត្តតែបងមួយអាងងក្រលេកទៅឃើញពេញចិត្តតែបងមួយជុំញរំជួយព្រោះចាត់ចិត្តស្នេហារូបបងដល់ជាផ្កាយដែលឆ្ងាយពីហត្ថាអរគុណនេត្រាប្រាថ្នាក្រិចនឹងបានអាងងអាងងឬមួយជាតិនេះបានត្រឹមតែលួចស្នេហ៍មិនបានថ្នមថែនៅលេបកិនជាតិប្រាឲ្យចិត្តតែចំបែងចំបែងព្រោះចង់បានលោកស្រាប់ភពហាប្រណីចិត្តស្រីផង អាងងអាងង ក៏អឿនដែរ អូនដល់ពេលឃើញបងឯងស្អាតស្អាតអញ្ចឹងនិយាយពីថាញ័រហើយ ស្អីគេញ័រខ្លាចឬក៏ញ័រក្លាហាន ញ័រចង់ចូល ហេ ញ៉ាអាសងៃមុខថា ជំរាបសួរបង សួរបង អើយបងឯងឆ្អាត អឺ ញ៉ាដូចតិច ឆ្អាតមមហ่ะ ឆ្អាតមាំណាបងឯងឈ្មោះអី ខ្ញុំបាទឈ្មោះមាន អូយ ហ៎ បងអ្នកមាន បាទមាន អូយបងឯងស្រស់ម្លឹងម្លឹងហើយឈ្មោះក៏ប្រុសទៀត អើ ហើយបងឯងក៏ពោះប្រហែលដែរបង 1.78ម៉ែត្រ 1.78ម៉ែត្រ 78កទូច អូយ ស្តង់ដា 1.78ម៉ែត្រវែងហើយឆ្ងាយណាស់ ហេ ជួយឆ្ងាយម៉េចកូន ឆ្ងាយមើលផ្លូវ ស៊ី ហើយ មួយកូនហ្មង ប្រហែល1ម៉ែត្រប្រហែល កូន ទូច 1.54ម៉ែត្រ អឺមើលវា អើបងអ្នកមាន បងឯងកម្ពស់1.78ម៉ែត្រអាយុប្រហែលហើយបង ខ្ញុំ32បង 32 បាទ ក្មេងមែនកូន មិនស័កសមសោះ មិនត្រូវ អាយុ32 អើ 32ខ្ចីញ៉ាញ់អាមុំហូប អាមមហូ អូយពុកឯងមកមើលក្មេងជាងអាយុហ៎ មនុស្សហ่าមនុស្សមិនបែកគក់អេ បងអាបងឯងអាយុ32ស៊ីជាមួយអូនអាយុ22 22ហេ ម៉ែ វាមិនខែទេយ៉ាងបែកមានកទូចចំណាស់នេះអាយុ22ឆ្នាំ បោះឆ្នោតឡើង4ដងអី បាទ5ដងហើយ កូន5ហ៎ អីកូនបើស្ដីម្សិលមិញគម្រប់អាយុ22នោះ ហេ ស្បត់ ស្បត់ហ៎ហ៊ានហ៎ ម៉ែកល ពិតប្រាកដ លាន់ក្រាំងក្រាំងបារមីខ្លាំងណាស់ម៉ែមេឃតំភ្លៀងហើយក៏និយាយស្បាត់ស្បែ អីប្រហែល គាត់ទៅសំដែងសិល្បៈសង្ឃឆ្នាំហ្នឹងអាយុ42 ឃើញ 42 ឯងបង ពីរលេខម៉ែវា អេសំ អើយសំទោសបងអូនអាយុ42ហើយអឺសំទោសបងអ្នកមានស្អែកបងឯងទំនេរឯបង ទៅណាដែរបង អីគេខំហៅបងហៅគេអូនមក ទៅណាអូន ចឹងទៅគាត់មានកម្លាំង យូរកុំចង់ឡើងបយូចា ថ្ងៃនេះចាញ់ម៉ែដាច់ត្មងអឺបងអ្នកមានចេះសួរអូនមិនធ្វើការងារអីធ្ងន់ធ្ងរទេបងណាបងឲ្យបងឯងទៅធ្វើការងារស្រាលស្រាលទេទៅបានទេបង បានបាទ អូចិត្តល្អណាស់អឺស្អែកនេះអូនពឹងបងឯងឲ្យទៅធ្វើកូនប្រសាម៉ែអូនក ូនភាសាម៉ែអូម៉ែងាប់ហើយយ៉ាផែមីកទូចខូចគួចបូនអស់ហើយ លោកអើ ហេ អូ ម៉ែប៉ុក មិនមែនធ្វើកូនភាសាទេឲ្យទៅជួយបំរើការកូនលោកបេបា បំរើការ អូបំរើការ បំរើការ អូយកូនដេកអមមកយប់ហើយលើពុកអញនិយាយស្អាស្អាមករកកូនប្រសានៅលាវ13នាក់ ហេ ហើយរកកូនប្រសាឥឡូវ បំរើ មិនហ ការកូនលោកមេបា សិតតារាហ្នឹង Sorry បងការប៉ັດពុកម៉ែអូនរកបងឯងទៅជួយបំរើការក្នុងពិធីមង្គលមកយប់2ថ្ងៃបងអញ្ជើញទៅបានទេ បានបង ចាអរគុណណាស់ស្អាតអញ្ចឹងស្អែកហ្នឹងទៅជួយឈរញញឹមទទួលភ្ញៀវមុំអស់ភ្ញៀវស្អែកហ្នឹងត្រៀមទៅបងស្ងួតជើងថ្មិញហើយ 5 6 7អាគារនឹងចាំ 5អាគេត្រៀមមកបងណា បាទបង អរគុណណាស់ជំរាបលាអូយអាហេ អេស្អីគេមកប្រឡោះហ្នឹងកើតមនុស្សខ្មែរស្អាតចឹងហ្នឹងស្អីអាហេ កូនស្អាតថ្មិញចាំអូនហ្មង ហ្នឹង ជំរាបសួរ បាទជំរាបសួរ ឈ្មោះអីដែរអាហេ ឈ្មោះបាន កូនកូរ៉េមែនហ្នឹង ខ្មែរតា ខ្មែរអូយស្អាតណាស់ខ្មែរយើងស្អាតអញ្ចឹងអឺបងឈ្មោះអីមិញហ្នឹង ឈ្មោះបាន អ្នកបានស្អែកទំនេរបង ទំនេរ ចាអូនពឹងមួយថ្ងៃបានអត់ ពីរថ្ងៃក៏បានដែរ អូយរូបល្អឲ្យចិត្តតលា អើយចិត្ត ម៉ែលោកអើយ អឺចង់អូកាឡាមីកទូ អូយឃើញស្រីស្អាតមកចិត្តល្អអញ្ចឹងថ្ងៃនេះរៀនឡើងវយូរម្ដងហើយម៉ែអឺបងអាស្អែកនេះឲ្យជួយបំរើការក្នុងពិធីមង្គលមកយប់ពីរថ្ងៃបងចេញទៅបានទេ បាទបា ចា ន អរគុណណាស់ឲ្យទៅឈរជួយយាមឃ្លាំងបយា អូសិតត្រូវបានទេម៉ែ អរគុណណាស់ជំរាបលា អរគុណ បានแล้วកូន បានអស់ហើយម៉ែវា ម៉ែបានហើយ នាងអ្នកទាំង9បានអស់ហើយនៅឡើយតែស្លឹកចេកមាសចេកប្រាក់លាក់ជុំកន្លងទៀតទេបើអញ្ចឹងម៉ែវាឯងស្រូតរូតអត់ព្រឹកព្រលឹមហ៎ មកកូនអើយប្រញាប់កូន ចាម៉ែ បោសាភ្លៀងធ្លាក់ទឹកជន់លិចស្រែជំនោដើមហែបកមកបាយបាយអើយបោសាភ្លៀងធ្លាក់ទឹកជន់លិចស្រែជំនោដើមហែបកមកបាយបាយសំរែកសัตว์យំនន់លឺល្វើយល្វើយកុំបងអងឡើយ យឆាប់ស្រោតដំណើរអើយឆាប់ស្រោតដំណើរ លិចអៀលចូលព្រៃកូនសត្វណាតាស្រីបើមិនដាច់ក្រនបាន អេយាយបែកនេះចង់បន្ទោខ្ញុំណា លិចវាលចូលព្រៃណែកូនសត្វណាតាស្រីបើមិនដាច់ក្រនបានឲ្យវិញរុះរាងឆាប់ធ្វើដំណើរអណាឲ្យវាឲ្យបានឆាប់ដល់ យេ ឲ្យបានឆាប់ដល់ អើវាជាប់អាត់ចិត្តដល់នឹងមកឲ្យវា ម៉ែវាអើយទោះបីឯងច្រៀងលួងខ្ញុំក៏ដូចមិនបាត់ហត់ដែរម៉ែវាលិចវាលចូលព្រៃលិចព្រៃចូលវាលអូយនៅមិនតាន់ពើប្រទេសលាក់ជុំកន្លងនោះសោះម៉ែ វា ធ្វើមិនទៅឲ្យវាឲ្យកូនណា ណែខ្ញុំចង់ណែណែ ពុកម៉ែហត់អង្គុយផ្លែ សម្រាប់បន្តិចម៉ែវាយកកម្លាំង តោះរកយានជំនិះមកឲ្យពុកម៉ែជី អើមើលយានជំនេះមកកូន ឡើយកូនទៅយករយរយណា រយអាតែយកសពគ្នាមិនដែលនឹកឃើញ ណែ ហ្នឹង យកសពឃើញហ៎ មើលយានជំនេះតម្រៃសេះអីមកកូននេះវៃ អឺលឿនកូន នឹកឃើញអាណានោះ សេះវែងផ្លូវ ហ៎ ដើររនៅលិចមកកើតស្ទុយ ឯងមិនមើលក្រោលសេះ សេះក៏យកមកមុខនេះរត់ទៅមុខឯណានោះ ថ្ងៃនេះស្អាតគ្រប់កន្លែងតែសេះគ្មានកន្លែងចាំទីហើយប្រាប់អេ អេ ជីកតុយទៅមុនមកទៅជី មកកូនឲ្យលឿនមកញ៉ាប់មក អើឯណាពុកមួយសេផាយទៅសេផាយទៅឆ្ងាយទៅហើយកៅបងអើយអូនឃើញគុណសពពុកផារីករហងរីករហងក្នុងព្រឹក្សាគូស្នេហាគូស្នេហាពុំពេកក្រៃការីគ្រីស្ទស្គីពោឆាតឆាយមានសពគូស្នេហាដូចជាសំផស្សភក្ត្រាដែលទេវតាបានចាមកជាគូក្រកាលណាប់កាកាលណាប់កាការីថ្មី ណៃកំបំណាឆោមឆាយទីមើលបាក់សីសត្វមានគូសាច់សបាយកុំអៀនណាយឆ្ងាយពីគ្នាពេលណាឡើយកុំអៀនណាយឆ្ងាយពីគ្នាពេលណាឡើយហើយនេះតាត្រង់កគ្នាទុក ម៉ែ ហេ មកកូននេះ អើ ម៉ែទៅកវ៉ែលតែសេះពុកមិនមានក្រែងចិត្តកូនសោះហ្មង កូនអើយយកសេះត អញ ឲ្យ ឪវាសេះក្រែងកូនវ៉ៃ ម៉ែបន្តតពុកឯង ជីប៉ុណ្ណឹងបានហើយយកសេះយកទៅឲ្យស្មៅឲ្យទឹកទៅកូន ឲ្យស្មៅស៊ីសេះ អើយ សេះស៊ីស្មៅ ចឹងទៅ មានគ្រឿងចាក់គ្រឿងយន្តដែលយើងកុំភ្លេចកម្លាំងអូសទាញពីបរមបុរាណមកអូម៉ែវាឯងមើលនេះផុតពីទួលមកដល់ទឹកម៉ែវាអូយណែ ឲ្យវាទន្លេបឹងបួធំល្វឹងល្វើយ គ្មានកោះគ្មានត្រើយទៅរកឯណា បើសិនប៉ះព្យុះនៅក្នុងជលសា តើបានអ្នកណាគឺជួយពួកយើង អូយធ្វើទៅ ឥឡូវកូនអត់ មើលស្រឡំ ចង់ឲ្យបោះទេ ឡើងមើលរកអ្នកបងសំណាញ់ចៅទូកអូនោះនៅក្រោយខាងទឹកអើយចូលទូកមកអាយមកទឹកអឺបងអឺមកហេវាចេះម៉ាច់វា ដល់ហើយអាសកៃសកៃភូមិនេះសាតណាស់វើយ ហេ មកដូចមិនចឹងនេះ អីអាត្រឡប់ក្រោយក៏បោយដែរ ឃើញយើងចាស់ដេញយើងនេះមើលកូនយើងផង យាយប៉ែនេះឆាប់ចាប់អារម្មណ៍ណាអាសកៃនេះ អី ដឹងខ្លួនឯងចាស់ទាន់ណាណែនិយាយឲ្យអស់សក្តី ទីស្អីអស់សេចក្តីមិនអស់ អាសកៃ3 4នាក់នេះណា ចា ម៉េច កាន់តែឃើញលិនមកភ្លាម ម៉េច ចង់ពាត់លិនស៊ីទាំងរស់ហើយនេះ អេ អូយអូយ រូបវាអញ្ចឹងស្រាប់គេពាត់វាស៊ី អាស៊ីស្អីមកដូចឈួត អីកូនលិនអានេះមកដូចលីតៅហ៊ូ ហើយ តៅហ៊ូស្អុយហ្នឹងហ៎ បើថាតៅហ៊ូ អាតៅហ៊ូស្អុយហ្នឹងមែន ណែ មកដូចខ្ជុងហ្នឹងហ៎ មកអាស្លេះស្តៀងណាស្តៀងអាយដល់លិនណា អូយសាស្តៀងកូនកន្លះទៀត ស្អីគេ លិនស្អាតណាស់ណា សិតមុខស្រៀងអាយដល់ អីជារៀងកូនកន្លង លិននិយាយលែងទេណែ អាយដល់ញ៉ាំចាអាយដល់ញ៉ាំអូយមុខអន់ចឹង ស្អីអ្នកណាមិនដូចទៅដូច ដូចអាយដល់សំ លោកប្រុសជីដេវីតទៀត ឆ្ងាយ យាយឲ្យអស់ទៅណា ម៉េច អាសកៃ3 4នាក់នេះមិនសូវប្រហែលទេ ហើយចុះណា អាសកៃរៀងឲ្យដៃឲ្យភ្នែកឲ្យជើងណា ហឹម អាសកៃហួតលេ ហើយចាំម៉េចគេថាឯង មកចង់កើតហា អើឥឡូវចេះហើយលិនហ្នឹងមកមានការអីណាអេ ហ៎ ហើយលិនហ្នឹងមកមានការអី ណាហៅ និយាយ មកអី ស្រួលបួលកូនយើងសិតតែស្រីអ អេ ស្រួលម៉េច ងាប់ អត់បានទេអត់បានទេ លៀបលេនេះគាត់ណាលេគាត់ណាតាំងក្នុងរោងប្រមាណក្រុមហ៊ុននេះគាត់ណាមើលនេះ មើលសាច់មី សម្ោចវាស្អា លិ ត នសួរថាលិនមកមានការអីណាអេ មកទេអានទៀតឃើញអត់ ជនជាតិរបស់ ការគួសមរបស់ជនជាតិគេទេគេមិនមើលងាយយើងទេ ចា អើបើចឹងល្អជាហើយណែខ្ញុំទាំងគ្រួសារនេះចង់ឆ្លងទៅត្រូវមកខាងបើចឹងពឹងទូកណែអ្នកទាំងពីរហ្នឹងចម្លងទៅត្រូវមកខាងឲ្យគិតប្រាក់ប្រមាណ អូ ជួយទូកឡានណា ចោចចោច អូឡានឃើញគ្រួសារនេះមាននិស័យ ហើយឃើញកូនកំមុំ ដើម្បីកុំឲ្យអស់លុយច្រើនណែចាស់ចាស់ចំណាស់ចំណាស់ ចំណាស់ចំណាស់ហ៎ ហ្នឹងហើយចំណាស់ចំណាស់ ពុកខ្ញុំ ចែកទៅណាចែកទៅណា ចំណាស់ចំណាស់ ពុកខ្ញុំ អូយងាប់ហើយទៀនគេឡើងដាច់គ្រាប់ ទាញគេមកដួលខ្លួនឯង ជ្រូពេចម៉ែខ្ញុំហ៎ យេបែកនេះអត់ដឹងខ្លួនឯងចាស់ទេនេះ ណា អេកុំយាយ ចាស់អីមើលខ្លួនឯងក្មេងតោងម៉ែខ្ញុំរួចផងកម្ ចាស់ លាំង ទៅម្ដង ងាប់ហើយ ណែចំណាស់ចំណាស់នេះឲ្យ father ឡាន ហេ ចែវទូកទៅមុន ងាប់សត្វហ្វាហើយចកូនយើងនេះ អាសកៃអាសកៃស្អាតស្អាតមុខកភើភើផង់ផង់នេះ ហីកភើក៏កប្រងបានណាចាំបាច់កភើ ម៉ែកភើភើ លោមកច្រឡំទៅកភើ មិនបាច់ភ័យរឿងជីទេ ជាអី ឡើងមកអាស្លេះអ្នកអៀវ ដឺដាក់មកជង្គង់ដាក់ ហើយចូលដល់ព្រោះលុបលុ អត់មានទេជីជុំគ្នា តោះឡើងទូកឡើងទូកមកយូរកាអេអឹប ណាយអមមកទូទៅ អេ អណាថ្លៃហើយសុំនៅត្រើយនេះឯណាយអមមកទូទៅអណាថ្លៃហើយសុំនៅត្រើយនេះអើយកោះទឹក ដល់ហើយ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 ចុះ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 ត្រៀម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  សប្បាយពេក ដល់ហើយដល់ហើយដល់ហើយ ជើណាកាងណានាង ដល់ច្រាំងហើយ អមាសបងអើយសប្បាយពេកក្រៃ ហើយចុះយបែកនោះធ្វើអី ឯចុះងាយអស់ហើយអម៉ែវាអើយឯងនៅធ្វើអី អីម៉ែ អានេះមិនទាន់ដល់ ប្រម៉ូសិនជួយចែវគេដល់ណាទៀតម៉ែ តែជួយទៅ អរគុណណាស់ដែលបានជិះទូកឡាន ហ្នឹងហើយ ឡានរត់ស៊ីមិនមែនសំដៅចង់បានតែលុយទេ អឺ អ្វីដែលឡានចង់បាន គឺសុវត្ថិភាព អីវាចេះគិតណាម៉ែវា ព្រោះថាឡានកុំអោយដាច់ម៉ួយម៉ួយទីមួយមួយមិនងាយរាប់បានទេហើយបើបានជ្រុលឲ្យបានហើយអាស្លេះកាប់ឲ្យច្រើនតិចទៅ តែ និយាយទៅអត់និយាយ មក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  កាប់ធ្វើមើលសាច់ជ្រូកមិនទេ ក៏និយាយកាប់ណាយើងតែ2នាក់ទេណាគេ3 4នាក់វាយធ្លាក់ទឹកណា អើឡើងចរចាទៅ ហ្នឹងហើយចោះចាស់ទៅ ណែឥឡូវឃើញថាពីរអ្នកឪពុកកូនហ្នឹងគឺថាចិត្តល្អបើអញ្ចឹងខ្ញុំចង់ជំរាបបំណងខ្ញុំថាទៅលើភ្នំទៅរស្លឹកចេកមាសចេកប្រាក់លាក់ជុំកឡង់ឲ្យខ្ញុំកូនសិតតែស្រីដើរព្រៃវាមិនសូវកក់ក្ដៅចង់ពឹងពីអ្នកឪពុកកូនហ្នឹងទៅរលាក់ជុំកឡង់ជាមួយគ្នាឲ្យដល់បានលាក់ជុំកឡង់មកហើយចាំឆ្លងទៅនឹងមួយសាទៀតចាំខ្ញុំគិតគូបឲ្យ អូ ឡានសួរសិន ហ៎ មុនទៅណាគេគិតគ្នាឲ្យច្បាស់ឡានសួរទៅរលាក់ដល់ណានេះ អូលាក់នឹងនៅឆ្ងាយ អើប្រាប់ ភូមិសំបុកស្រុកសំបូរនគរមានជ័យព្រៃ ព្រៃហែមមកពីម កដុំឆែប ហ៎ ហេហេសោកអាស្លេះទេ ហេវាបងស្រឡាញ់នៅតែក្នុងស្ទឹក នៅឆ្ងាយ សំ ភូមិសំបុក អើ ស្រុកសំបូរនគរមានជ័យព្រៃហែមពៀន ផែនមកពៀន ស្រុកអាស្លេះ ណៃណា ណែណាណែណា នៅម្ដុំត្រឡោកបែកយើងនេះ អូយត្រឡប់បែក អត់ស្គាល់ទេមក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  មកតាមយើង អូយព្រៃហែមពៀនម្ដុំត្រឡោកបែក អូព្រៃព្រឹក្សាលក្តាវទាំងឡាយអើយអ្នកបញ្ចេញផ្លែទុំចាស់ខ្ចីគួរជាទីចាប់អារម្មណ៍ណាស់ អង្គកាលអង្គកញ្ញាអង្គៀនដៃ ព្រោះណាម៉ែ ណាច្រៀងទៅព្រោះណា តាមរាំងហើយតាមជ្រៃជ្រាបតាមជ្រៃ អូ ហើយកូនមិនតន់មកទេក្រាបទេខ្ញុំធ្វើអីហើយខ្ញុំទៅពីទាំងបីអញលើកដីគិតយ៉ាងណា អូ បិទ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  ហេរំញីកែងជើងសិនណាម្ចាស់បត់នោះនេះញីកែងជើង អត់ដាក់ញីកែជើងមួយ អេអេញីកែជើងជើងញីកែជើង ងោមមក ងោមមកបាត់ហើយ អើដាក់ទៅចាប់ អាស្លេះទៅ តតងលេងតតងឡងកាចតតងឡងកាច វ៉ាអូអាឈ្មោះមកវ៉ាអាស្លេះអាស្លេះក្រោយអាស្លេះវ៉ាវ៉ា អូយអូយអូយអេអោគេមកឆ្នាំឆ្នាំបាយនេះធូលុយធូលុយអេស្លេះ តុងតតងលេងតតងឡងកាចតុងតតងលេងតតងឡងកាច លោកដាក់ឡៃតតតអ៊ីមេអ៊ីមេអត់ឡេះ អាឈ្មោះ អត់ឡេះឲ្យចាប់ឲ្យបានមើលឡេះ សាច់ដុំ ឡេះត្រៀមឡេះត្រៀមឡេះត្រៀមចាំចាំអត់ឡេះឡេះឡេះអត់ឡេះអត់ឡេះចាប់អត់ឡេះ អូអូចាប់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 អូយអូយអោគិតអូយ អូយសា ឡេះទៅ អូយអូយកងោគិតតាកាពេល អត់ឡេះអត់ឡេះចាប់ ងោងោងោបានហើយងោ អេកងោកម៉ែអេ ហេ ហើយម៉ែចាប់កងោកអី ចូលចាប់កងោកអូយកងោក អាទៅនោះកងោកអាមកនេះកងោក ងាប់ហើយថ្ងៃនេះចេះស្លៀកលីអូជើងវែងមកកុំអី ហេងប៉ុណ្ណាចេះលីអូជើងវែង ណែយាប៉ែនេះភ្នែកធ្វើពីអីឃើញលិនថាកងោក មើលឃើញកលេកលា បៃតងដូច អញ គ្នា អញច្រៀងបាត់ឯងដល់មកបាត់ហ៎ ហាជាបាត់អី បាត់អី ជំរាបសួរបាទពេលនេះខ្ញុំមានកិត្តិយសណាស់សូមនាំមកជូនជំរាបមួយបាត់ដែលមានចំណងជើងថា ញីកែងជើង ស៊ីបាយបានដុត តោះស៊ីមាត់ដុតតោះតោះស៊ីមាត់ដុតតោះតោះស៊ីមាត់ដុត ចុះពូនេះលេមែនទេណា មាត់ដុតញីកែងជើងកែងជើ យើងរំញីកែងជើងហេហេញីកែងជើងញីកែងជើងញីកែងជើងហេហេ ញីកែងជើងកែងជើងញីកែងជើងហេដូច ហេ តាមពិត យ៉ាងវាបបាក់ តាមពិតលិនលិនស្រឡាញ់បាត់ហ្នឹងតែលិនភ្លេចទៅរោល ចាំសុំពីម្ចាស់បាត់ តែចូលឆ្នាំម្ដងម្ដងខ្ញុំរំឡើងសឹកកែង លិនសួរសិន ហា មិញសត្វអីនេះ កងោក កងោក អើ ងាប់ហើយលិនស្វាមន់នេះ អេហើយមន់បីសាសក៏វាមិនធំដល់ថ្នាក់ហ្នឹងដែរអី អូអីគេហ្នឹង ម៉ែវា ហាលបលប ខ្ញុំមើលតាមដំណើរកងោកឡើងលើកពូលភ្នំឥឡូវឃើញហើយដើមជែកមាសជែកប្រាក់លាក់ជុំកន្លង អូ អាសោះអាស្លេះស្គាល់លាក់អី ស្គាល់ទេស្គាល់ទេ លិន លិនអត់ស្គាល់លាក់លិនស្គាល់តែលុយ អេភ្នែកជ្រៅចឹងឲ្យស្គាល់លុយ លើនោះមើលឃើញទៀត ចូលបេះត្មងម៉ែវាកុំឲ្យស៊ីម៉ោងអើវាមិនងាយថ្ងៃរយូណាំងមកក្រយំលែង អូ វតាម៉ែ ទេវតាម៉ែអូទេវតា គុំ យើងគឺជាអរុក្ខទេវតា និងទេពធីតា ដែលជាអ្នកថែរក្សាទីព្រឹកព្រៃទឹកដីនៃលក្ខជុំក្រឡងនេះ ដោយយើងមើលឃើញអំពីអបនិស្ស័យរបស់កូនប្រុសកូនស្រីហេតុនេះហើយយើងអនុញ្ញាតឲ្យអ្នកទាំងអស់គ្នាបេះលក្ខជុំក្រឡងនេះទៅចុះតែមុននឹងបេះអ្នកត្រូវធ្វើពិធីបួងសួងប្តឹងទៅដល់មេសដែលជាអ្នកថែរក្សាស្លឹកចេកមាសចេកប្រាក់និងលក្ខជុំក្រឡងនេះនោះគេនឹងបើកផ្លូវឲ្យបេះហើយឥឡូវនេះយើងអស់ភារកិច្ចហើយយើងលាអ្នកទាំងអស់គ្នាសិនហើយយើងលាអ្នកទាំងអស់គ្នាសិនហើយ ម៉ែវាហើយដល់អញ្ចឹងទៅមិនឲ្យស្រឡះចែហ្មង ចា អរុក្ខទេវតាអ្នកថែរក្សាដើមចេកមាសចេកប្រាក់លាក់ជុំកឡង់មកពយល់ប្រាប់ថាឲ្យធ្វើពិធីសែនព្រេនរៀបដង្វាយថ្វាយដល់អ្នកមេសដែលថែរក្សាដើមចេកមាសចេកប្រាក់លាក់ជុំកឡង់បានអាចបេះបានឥឡូវរៀបចំដង្វាយមកវា ពិធីបួងសួងទៅអើយ អូមរិញគង្វាលដុតធូបឲ្យស្រេចហ្មងម៉ែវា លើខានណាពួងសួងអេដល់អង្គទេវតាលើខានណាពួងសួងអេដល់អង្គទេវតាបែលៀងកាលណាបាន ម៉ែវាឲ្យដល់រៀបដង្វាយថ្វាយភ្លេងបួងសួងមេឃឲ្យស្រឡះចែបញ្ជាក់ថាអ្នកមេសលោកអនុញ្ញាតឲ្យបេះហើយប៉ុន្តែយើងទាំងអស់គ្នានឹងគ្មានវាសនានឹងកាត់លាក់ជុំកន្លងនេះបានទេលុះណាតែស្រីសួរស្រីគ្រប់លាក់ដែលជាសម័យខ្លួនរៀបការទៅអាចកាត់លាក់ជុំកន្លងនេះបានបើអញ្ចឹងយើងយកដំណឹងដ៏ល្អនេះទៅជួបលោកអ្នកពំនឹងដែលបានពឹងយើងពីខាងដើមមក ចាអូចាជំរាបសួរ បាទ ជំរាបសួរបាទខ្ញុំបាទបានដឹងដំណឹងថាក្រុមគ្រួសារលបងនៅជាអ្នកសុកអ្នកចម្រើនបានស្វែងរកហើយឃើញហើយនៅលាក់ជុំកន្លងស្លឹកមេឃស្លឹកចេកមាសចេកប្រាក់ប៉ុន្តែពុំអាចអនុញ្ញាតឲ្យកាត់បានត្បិតអីស្លឹកចេកមាសចេកប្រាក់លាក់ជុំកន្លងនេះលុះត្រាតែនារីគ្រប់លាក់ដែលជានារីមានភ័ព្វសំណាងរៀបមង្គលអាពាហ៍ពិពាហ៍ទើបលោកអនុញ្ញាតឲ្យកាត់បានហើយដូច្នេះទើបសូមអញ្ជើញថ្លែងអំណរគុណដែលបានរៀបចំហើយក៏សូមគោរពអញ្ជើញត្រឡប់ទៅវិញប្រកបដោយសេចក្តីសុខតាមផ្លូវទឹកទូកងលឿនលងទៅណាបាទសូមអរគុណច្រើន ទូកងលឿនលយទូកងអលឿនលងចតជើងកំពុងបំរងអើយឆ្លងកាត់អើយឆ្លងកាត់រលកក្រំក្រែងអើយ បែកស្នេហ៍រសាត់ រៀបចំ បំរុងឆ្លងកាត់ សំ មើលដៃខ្លាយនេះ សូមសុខអើយសប្បាយ ច ហេអើយលោកអើយអើយអត់សមនៅលើចេញរៀងអើយអផ្លែឈើចេញរៀងផ្លែឈើទទួលអស់លោកមេបា អញ្ជើញលោកអ្នកភ្លេងលោកអ្នកចម្រៀងជាស្រូវបាទ មកម៉ាយត្រីមុំអើយមកម៉ាយអត់ត្រីមុំពលដូចពលដូចទ្របទុំដៃមុំម៉ាយលាយពលដូចពលដូចទ្របទុំដៃមុំម៉ាយលាយ បាតដៃខ្នងដៃអត្រជុំអត្រយ៉ាងអើយបាតដៃខ្នងដៃអើយត្រជុំអត្រយ៉ាងដៃមុំដៃមុំមកលាយលាក់លោកមេបាដៃមុំដៃមុំមកលាយលាក់ ជូនលោកមេបាលេងភ្លេងអុកលាក់អើយតទាំងអាយ៉មកសៅអើយភ្លេងអុកលាក់អើយតទាំងអាយ៉មកសៅធ្វើថ្មិញអណាធ្វើថ្មិញអើយកូនចៅបងថ្មិញអើយលាក់លើស្រីធ្វើថ្មិញអណាធ្វើថ្មិញអើយកូនចៅ បងពេញអើយលាក់អើយស្រី លោកអ្នកភ្លេងនាងនាគ អូនស្រងាក់ស្ដាប់គោគោឆ្លើយអងក្រឹមក្រឹមអូនស្រងាក់ស្ដាប់គោគោឆ្លើយអងក្រឹមក្រឹមបងដៃអើទន្ទឹម ទេអោមីបងអើយកែវកុំអោកសួលខ្សឹក អណារសៀលទឹកជន់ជំនន់អទឹកជប់រសៀលទឹកជន់ជំនន់អទឹកជប់ហូបាំងអទំនប់ទឹកហូបពីមកលើកដៃផាត់ណាយល់មករវី ទឹកហោពោពីងអោមីបងអើយស្រណោះអយុបយន្តអណាដំណានេះនាងវាហត់ល្វែលមុន ដំណើរនាងលៀងវៀងអត់ល្វែនល្មុនសំដីស្រីទុនឲ្យបងអាសូរអើយយល់បងអើយជន់ទឹកក្លុកអូបើអើយស្ដាប់ក៏ផ្ដាំអោដាមយ៉ងអើយបើអើយស្ដាប់ក៏អមីបងអើយក៏ផ្ដាំអោដាមយ៉ង អរគុណ ខ្ញុំបាទសូមការអនុញ្ញាតគោរពជម្រាបជូនវត្តមានដ៏ខ្ពង់ខ្ពស់លោកប្រុសលោកស្រីដែលត្រូវជាប្រមេដាបៃតាទាំងសងខាងវត្តមាននៃឧត្តមលោកជំទាវលោកប្រុសលោកស្រីមេបាចាស់ទុំឧត្តមរៀមច្បងទាំងអស់ហើយបានជ្រាបផងដែរថានៅក្នុងសរីមង្គលពិធីធ្វើថ្មិញបុកលក្ខបំពេញសរីជូនបុត្រាបុត្រីលោកមេបានៅក្នុងបរោកាលនេះបុរាណាចារ្យខ្មែររបស់យើងយកធ្វើទៅតាមប្រពៃណីទំនៀមទម្លាប់ចំនួន2កន្លែងកន្លែងទី1ឬរឿងទី1គឺធ្វើតាមរបៀបរបបនៃព្រះថោងនាងនាគបិទអីពនាងនាគគឺជាបុត្រីរបស់ស្ដេចនាគរាជនៅឋានប្រជុងនាគនៅពេលដែលកាឡាខ្លួនធ្វើជាមនុស្សមកក្រសាលនៅមាត់ឆ្នេរសមុទ្រក៏បានជួបនឹងព្រះថោងឬព្រះបាទកោដិនឬក៏ព្រះបាទហ៊ុនទៀនព្រះបាទហ៊ុនទៀនឬព្រះថោងឬក៏ព្រះបាទកោដិនលោកមានចិត្តចាប់ចិត្តប្រតិព័ទ្ធស្នេហាជាមួយនឹងព្រះនាងនាគឬព្រះនាងលាវយីឬព្រះនាងសោមានៅពេលដែលលោកទាំងពីរបានរួមរស់រៀបចំសរីមង្គលអាពាហ៍ពិពាហ៍ហើយនោះនៅក្នុងពេលថ្ងៃអាពាហ៍ពិពាហ៍លោកហោរាអ្នកប្រាជ្ញហោរាធិបតីលោកបានគុណគូរកឃើញថានាងអ្នកទាំងពីររស់នៅពុំសុខជានឹងគ្នាទេដោយសារមួយជាមនុស្សមួយជានាគលុះត្រាតែត្រូវធ្វើថ្មិញបង្ក្រាបធ្គាមនាគដែលប្រកបដោយពឹសពោនឹងដកចេញទើបអាចរស់នៅជាមួយគ្នានោះជាសុខទើបបុរាណាចារ្យហោរាធិបតីលោកក៏បានរៀបចំធ្វើថ្មិញបំពេញសរីបន្សាបពឹសនាគនៅក្នុងធ្គាមនាគរបស់ព្រះនាងនាគទើបព្រះនាងនាគនិងព្រះថោងលោកបានរស់នៅជាសុខតពូជពងវងត្រកូលបង្កើតព្រះនគរខ្មែរដល់បច្ចុប្បន្នអត្ថន័យទី2គឺធ្វើតាមតដងម៉ែជ័យតដងម៉ែជ័យធ្វើតាមតដងម៉ែជ័យនេះប្រកបនឹងរបស់7មុខបាទទី1គឺលក្ខជុំកឡង់បាទទី2គឺសជូទី3គឺចចុងបាទទី4គឺអំពិល បាទទី5គឺបាយដំណើបបាទទី6គឺទឹកដូង និងទី7គឺទឹកតែបាទអត្តន័យវត្ថុទាំង7នេះលោកសំដៅទៅលើថ្ងៃទាំង7មានពីអាទិត្យរហូតដល់សៅរ៍ក្នុងថ្ងៃទាំង7នេះបុត្រាបុត្រីលោករស់នៅជាមួយគ្នាតែងតែមាននូវភាពពេលខ្លះក៏ជូរពេលខ្លះក៏ចត់ពេលខ្លះក៏ជូរមានជាតិពេលខ្លះក៏ចត់អត់ជាតិពេលខ្លះក៏ល្វីងប្រៀបបានដូចជារសជាតិនៃលក្ខរសជាតិនៃចចុងរសជាតិនៃសាជូក៏ដូចជារសជាតិនៃអំពិលលោកឧបកិច្ចថារឿងទាំងឡាយដែលមិនល្អនោះលោកឧបកិច្ចទៅនឹងមលូមលូនេះប្រៀបបានដូចជាអណ្ដាតគឺត្រូវកោសចេញដោយមុនគាថារបស់លោកហោរាធិបតីរបស់លោកទេពាចាកោសឲ្យស្អាតហើយទើបឧបកិច្ចថាកាត់នៅរាល់អ្វីដែលមិនល្អអ្វីដែលល្អរួមមានបាយដំណើបដែលមានក្លិនឈ្ងុយឈ្ងប់ក្រអូបផ្អែមត្រជាក់មានទឹកដូងទឹកតែនេះគឺជាសិរីមង្គលវិបុលសុខដែលនឹងត្រូវកើតកើនចម្រើនដល់បុត្រធីតាទាំងពីរនៅក្រោយពេលរៀបអាពាហ៍ពិពាហ៍គឺនៅសល់តែសេចក្តីសុខសេចក្តីចម្រើនថ្កុំថ្កើងរុងរឿងត្រជាក់ត្រជុំចាប់តាំងពីពេលនេះតរៀងទៅហើយចំណែកនៅក្នុងពិធីធ្វើថ្មិញបំពេញលក្ខបុត្រាបុត្រីនេះបុរាណាចាររបស់យើងលោកឲ្យអង្គុយនៅលើអង្គរៀបអង្គរៀបនេះមានរបស់ផ្សងបាទអញ្ចឹងទេសូមបាទបុត្រីបាទសូមលើកហាត់បណ្ដំឡើងហើយផ្សងបួងសួងបាទបួងសួងហើយសូមអញ្ជើញលោកចូលបាទចូលនេះលោកចូលនេះនៅខាងក្រោមយកទៅទូវាមកយកទៅទូវាមួយទៀតទៅយកទៅទូខាងក្រោមបាទសូមអបអរសាទរបុត្រីផ្សងបានចិញ្ចៀនមាសបាទសូមអញ្ជើញដាក់ដៃចុះសូមអញ្ជើញបុត្រាបាទលើដៃបួងសួងដូចគ្នាបួងសួងឲ្យលោកចូលតែគិតណាំសូមអបអរសាទរបានចិញ្ចៀនមាសដូចគ្នាបាទជើងបាយទៅមុខបាទខ្ញុំបាទសូមការអនុញ្ញាតគោរពជម្រាបជូនផងដែរថានាងអ្នកទាំង9ដែលមាននៅវត្ថុកំដរដៃមានផ្លែឈើក៏ដូចជាថវិកានេះមិនច្រើនទេប៉ុន្តែបុរាណថាលុយតិចទាញលុយធំលុយរាយទាញលុយដុំចឹងទេថវិកាទាំងឡាយអំបាមកនេះសូមនាងអ្នកទាំង9អាចយកទៅរកគ្រូបាអាចារ្យឬក៏ប្រសង់ដែលពូកែខាងមុនគេថាចាជាយន្តដាក់នៅក្រោមខ្នើយដាក់លើអាសនៈជាវត្ថុមង្គលចម្រើនសិរីសួស្តីជ័យមង្គលវិបុលសុខមហាប្រសើរឲ្យដូចបុត្រាបុត្រីផងដែរឯផល្លានុផលមានផ្លែឈើជែកទុំទាំងអស់នេះទោះបីជានាងអ្នកទាំង9ចេះទទួលទានក៏ដោយមិនចេះទទួលទានក៏ដោយក៏សូមមេត្តាទទួលទានបន្តិចដើម្បីយកជាសិរីសួស្តីជ័យមង្គលកើតមានចំពោះខ្លួនអ្នកផ្ទាល់ហើយខ្ញុំបាទដែលជាមហានៅក្នុងរៀបចំកម្មវិធីសូមផ្លាស់ប្ដូរឈ្មោះនាងអ្នកទាំង9ដែលជាឈ្មោះសិរីមង្គលសូមប្ដូរទុកមកវិញហើយសូមប្រើប្រាស់ឈ្មោះកំណើតតាមបញ្ជីជាតិទៅតាមការនិយមរៀងៗខ្លួនទៅវិញដែរបាទបាទសូមបញ្ជាក់ជូនសារទៀតថវិកានេះគេហៅថាលុយតូចទាញលុយធំគេហៅថាលុយរាយទាញលុយដុំលុយរៀលទាញដុល្លារអញ្ចឹងលុយដែលបានអំបានមិននេះគឺយកទៅទុកបាទយកទៅទុកហើយរកប្រសង់ក៏ដោយគ្រូអាចារ្យណាក៏ដោយដែលគាត់ចេះមុនគាថាឲ្យគាត់ចាយន្តបាទចាយន្តហើយយកទៅទុកនៅក្នុងហឹបក្នុងទូក្រោមខ្នើយឬក៏ដាក់នៅលើហឹងអាសនៈបាទកុំយកទៅចាយវាយបាទខ្ញុំបាទសូមការអនុញ្ញាតបញ្ចប់នៅសិរីមង្គលបុកលក្ខធ្វើថ្មិញបំពេញសិរីជូនបុត្រាបុត្រីលោកមេបាត្រឹមតែប៉ុណ្ណេះប៉ុន្តែមុននឹងបញ្ចប់ខ្ញុំបាទសូមការអនុញ្ញាតគោរពអញ្ជើញលោកប្រុសលោកស្រីពមាតាបិតាទាំងសងខាងវត្តមានឯកឧត្តមលោកជំទាវលោកអ្នកអុកញ៉ាលោកប្រុសលោកស្រី មេបាចាស់ទុំម្ដមរៀមច្បងទាំងអស់ក៏សូមមេត្តាជួយបន្តជ័យខុសអបអរសាទរក្នុងពិធីបាទជ័យយ៉ង ជ័យ សួហង សួរ សុកម៉ែនង មែន មង្គលធ្វើថ្មិញបំពេញលក្ខជូនបត្រាបត្រីលោកមេបាពិតជានាំមកនៅសុខសួស្តីសេរីមង្គលដល់គូជីវិតពិតប្រកបម៉ែនង មែន បើមែនបានន័យជាបន្ត។